ជំពូកទី41កន្ទក់មួយក្តាប់នៅឆ្នាំក្រោយមកទៀតដោយសារការស្នើសុំរបស់សេដ្ឋីម្នាក់ឈ្មោះអតិទត្តប្រពុតយាងមកគង់ចាំព្រះវស្សាទី12នៅឯវរញ្ជាជាមួយនឹងភិក្ខុចំនួន500អង្គទៀតគាត់ជួនពេលចូលកាន់វស្សានោះសេដ្ឋីចេញទៅជួញបាត់និងមិនដឹងជាបណ្ដាលមកពីហេតុអ្វីបានជាមិនទាន់ត្រឡប់មកវិញប្រមាណជាងពាក់កណ្ដាលវស្សារដូវរាំងស្ងួតហួតហែងមួយក៏បានមកដល់តំបន់នេះធ្វើឲ្យប្រពុតសម្រាប់ប្រតិយគង់នៅក្រោមដើមស្ដៅមួយដើមទាំងយប់ទាំងថ្ងៃរហូតដល់ផុតវស្សាពេលត្រាច់ចរបណ្ឌិតបាទព្រះសាស្តានិងព្រះភិក្ខុសង្ឃទាំងឡាយទទួលចង្ហាន់បានតែបន្តិចបន្តួចជួនពេលខ្លះនិមន្តមកវត្តវិញទាំងបាទទៅទីព្រះភិក្ខុសង្ឃទាំងអស់ចុះស្គមនិងស្លេកស្លាំងយ៉ាងខ្លាំងសាមណេររាហុលនិងសាទ្ធីថែសឹងមិនលក់សោះព្រោះឆានមិនគ្រប់គ្រាន់ដោយទូរភិក្ខុនេះព្រះមហាមោគ្គលានសម្រេចថ្វាយយោបល់ចំពោះព្រះពុទ្ធថាបបិទ្ធព្រះបរមសាស្តាដ៏ចម្រើនយើងគួរតែបដូរទីកន្លែងទៅគង់នៅឧត្តរកុរុឯនោះវិញក្រែងស្រណុករោគចង្ហាន់ជាងនៅទីនេះប៉ុន្តែព្រះពុទ្ធទ្រង់ឆ្លើយប្រកែកថាមនាលមោគ្គលានមិនមែនតែពួកយើងទេដែលជាអ្នកអត់អាហារនោះអ្នកស្រុកអ្នកភូមិផងលើកលែងតែ2-3អ្នកចេញក៏អត់អាហារដូចតែយើងដែរយើងមិនអាចបោះបង់ចោលអ្នកស្រុកទាំងអស់នោះឡើយយើងត្រូវតែតស៊ូទ្រាំជាមួយគ្នារហូតដល់ផុតវស្សានេះពេលមួយព្រះអានន្ទបានជួបជាមួយនឹងឈ្មោះលោកសេះម្នាក់ដែលទើបនឹងមកដល់វរញ្ជានេះជាមួយនឹងសេះចំនួន500ដោយឃើញព្រះភិក្ខុសង្ឃទាំងឡាយមានការខ្វះខាតចង្ហាន់ខ្លាំងពេកគាត់ក៏បង្គំទូលទៅព្រះអានន្ទថាបបិទ្ធសមណៈពេលណាព្រះភិក្ខុសង្ឃទាំងឡាយត្រាច់បណ្ឌិតបាទមិនបានព្រះភិក្ខុសង្ឃទាំងឡាយអាចនឹងចូលទៅក្នុងក្រោលសេះនៃខ្ញុំករុណាខ្ញុំព្រះករុណានឹងប្រគេននៅកន្ទក់មួយអង្គបានមួយក្តាប់ព្រះអានន្ទក៏យករឿងឈ្មោះសេះចិត្តសប្បុរសនេះទៅប្រកាសប្រាប់ចំពោះព្រះភិក្ខុសង្ឃទាំងឡាយបន្ទាប់អំពីបានកន្ទក់មួយក្តាប់នៅក្នុងមួយអង្គមកលើកលែងតែព្រះសារីបុត្របានមួយកំបងរំលែកពាក់កណ្ដាលសម្រាប់ព្រះសាស្តាក៏នាំគ្នាយកទៅលីងនឹងអំបែងឲ្យឆ្អិននឹងឈ្ងុយសិនមុននឹងយកទៅឆាន់ពេលចេញវស្សាទី12នេះទើបលោកសេដ្ឋីអតិទត្តវិលមកពីជួញវិញកាលបានដឹងរឿងព្រះភិក្ខុអត់ចង្ហាន់យ៉ាងនេះភ្លាមសេដ្ឋីមានការរន្ធត់សោកស្ដាយនិងអន់ចិត្តយ៉ាងខ្លាំងមិនបងអងយូរឡើយសេដ្ឋីរៀបចំតាក់តែងចង្ហាន់ប្រគេនដល់ព្រះភិក្ខុសង្ឃជារៀងរាល់ថ្ងៃនិងប្រគេននៅត្រៃចីពរថ្មីថ្មីដល់ព្រះភិក្ខុសង្ឃទាំងឡាយទៀតផងបន្ទាប់អំពីនោះមកព្រះពុទ្ធជាម្ចាស់និងភិក្ខុទាំងឡាយនិមន្តចេញទៅកាន់ទិសខាងត្បូងឆ្នាំក្រោយមកទៀតព្រះដ៏មានព្រះភិក្ខុយាងទៅគង់ចាំវស្សាទី13នៅលើភ្នំបាលីឡាយកៈបរពតដែលមានសត្វតែថ្មមេខិយៈថែជាឧបថាផ្ទាល់របស់ព្រះពុទ្ធនៅទីនោះថ្ងៃមួយនោះមេខិយៈថែបានចាញ់រឿងអាកំបាំងរបស់ខ្លួនទូលព្រះពុទ្ធឲ្យជ្រាបថាបបិទ្ធព្រះអង្គដ៏ចម្រើនពេលខ្ញុំព្រះអង្គអង្គុយតាំងសមាធិតែម្នាក់ឯងនៅក្នុងព្រៃស្ងាត់
ខ្ញុំព្រះអង្គតែងតែមានគំនិតរវើរវាយប្រាថ្នាចង់បាននេះចង់បាននោះនិងមានចិត្តត្រេកត្រអាលនៅក្នុងផ្លូវកាមគុណទៀតផងខ្ញុំព្រះអង្គនឹកគិតដល់ពាក្យដែលព្រះអង្គបានពោលលើកទឹកចិត្តដល់ព្រះភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកត្រូវចំណាយពេលតាំងសមាធិតែមួយអង្គឯងបបិទ្ធព្រះអង្គដ៏ចម្រើនប៉ុន្តែពេលណាក៏ដោយឲ្យតែខ្ញុំព្រះអង្គគង់នៅតែម្នាក់ឯងខ្ញុំព្រះអង្គជួបប្រទះតែនឹងឧបសគ្គខាងផ្លូវអារម្មណ៍ជានិច្ចព្រះនមានព្រះភិក្ខុទ្រង់ត្រាស់តបថាមនាលមេគិយៈការហាត់រៀនតែម្នាក់ឯងមិនមែនមានន័យថារស់នៅដោយគ្មានការឧបត្ថម្ភអំពីសំណាក់មិត្តភ័ក្តិនោះទេចំណាយពេលវេលាឥតប្រយោជន៍ក្នុងការនិយាយដើមអ្នកដទៃពិតជាមិនមានប្រយោជន៍ដល់ជីវិតអ្នកបួសឡើយក៏ប៉ុន្តែការជួយឧបត្ថម្ភអំពីសំណាក់មិត្តភ័ក្តិចំពោះអ្នកបួសមានសារៈប្រយោជន៍ណាស់ភិក្ខុត្រូវតែរស់នៅក្នុងវត្តអារាមដើម្បីជួយឧបត្ថម្ភនឹងលើកទឹកចិត្តគ្នាទៅវិញទៅមកនឹងហើយជាអត្ថន័យនៃការទទួលព្រះត្រៃសរណគមនៅក្នុងសង្ឃកណៈមនាលមេឃិយៈថែភិក្ខុគ្រប់អង្គតម្រូវឲ្យមានលក្ខខណ្ឌ5យ៉ាងដូចតទៅនេះទី1ភិក្ខុត្រូវមានមិត្តភ័ក្តិដែលជាអ្នករស់នៅក្នុងមេឃាជាមួយគ្នាទី2ភិក្ខុត្រូវតែមានសិក្ខាបទសម្រាប់ជួយខ្លួនឲ្យមានសតិនិងណោទី3ភិក្ខុត្រូវមានពេលគ្រប់គ្រាន់សម្រាប់សិក្សាសិក្ខាបទទាំងអស់នោះទី4ភិក្ខុត្រូវមានវិរិយភាពក្នុងការសិក្សាព្រះធម៌វិន័យនិងទី5ភិក្ខុត្រូវមានការយល់ដឹងចំពោះព្រះធម៌វិន័យនោះជានិច្ចលក្ខខណ្ឌទាំង4ចុងក្រោយនេះស្ទើរតែភ្ជាប់គ្នានិងអាស្រ័យទៅលើវត្តមាននៃលក្ខខណ្ឌទី1ដែលភិក្ខុត្រូវតែមានមិត្តភ័ក្តិសម្រាប់ហាត់រៀនជាមួយគ្នាមនាលមេឃិយៈថែភ្លើងកិលេសមាន4គឺរាគៈ1លោភៈ1ទោសៈ1និងមោហៈ1ដើម្បីលះបង់ចោលនៅភ្លើងកិលេសទាំង4យ៉ាងដែលជាគ្រឿងប្រឡាក់ប្រឡូកធ្វើឲ្យចិត្តយើងមិនស្អាតនោះអ្នកត្រូវតែចម្រើនភាវនាលើធម៌មរណៈអនិច្ចំមេត្តានិងអានាបាណសតិឲ្យបានត្រឹមត្រូវទី1រាគៈដើម្បីនឹងឈ្នះរាគៈដែលជាសេចក្តីត្រេកត្រអាលនៅក្នុងផ្លូវកាមតណ្ហាអ្នកត្រូវទៅចម្រើនភាវនាលើធម៌មរណៈដែលជាអសុភដោយឆ្លោះមើលទៅការដ្ឋានទាំង9យ៉ាងនៃកាយស្អុយរលួយតាំងអំពីពេលផុតដង្ហើមដាច់ខ្យល់ស្លាប់រហូតដល់ឆ្អឹងក្លាយទៅជាផេះជាផងធូលីទី2លោភៈដើម្បីនឹងឈ្នះលោភៈដែលជាសេចក្តីចង់បានខ្លាំងអ្នកត្រូវតែចម្រើនភាវនាលើធម៌អនិច្ចំដែលជាការមិនទៀងទាត់នៃអវយវ័យទាំងអស់ទី3ទោសៈដើម្បីនឹងឈ្នះទោសៈដែលជាកំហឹងនិងជាសេចក្តីស្អប់អ្នកត្រូវតែចម្រើនមេភាវនាទៅលើមេត្តាធម៌ដែលជាធម៌សម្រាប់កម្ចាត់បងនៅបុព្វហេតុនៃកំហឹងនិងភ័យបាទទី4មោហៈដើម្បីនឹងឈ្នះមោហៈដែលជាដំណើរភ័ន្ធភាំងនិងវង្វេងវង្វាន់ស្មារតីអ្នកត្រូវតែចម្រើនភាវនាលើអាណាបាណសតិការដឹងនៃការដកដង្ហើមចេញនឹងចូលឬវែងនឹងខ្លីដោយត្រឹមត្រូវជាក់លាក់មនាលមេឃិយៈថែកិលេសទាំង4យ៉ាងនេះគឺជាមន្ទិលខាងក្នុងវាជាអមិត្តវាជាសត្រូវនិងជាបច្ចឃាតនៅក្នុងខ្លួនរបស់យើងបើអ្នករស់នៅជាមួយនឹងរាគៈលោភៈទោសៈនិងមោហៈអ្នកពិតជារស់នៅជាមួយនឹងសេចក្តីទុក្ខ
ប្រសិនបើអ្នកលះបង់នៅកិលេសទាំង4យ៉ាងនេះមិនទាន់បានទេអ្នកក៏រកសេចក្តីសុខពុំឃើញដែរប្រសិនបើអ្នកចម្រើនភាវនាធម៌ទាំង4យ៉ាងខាងលើនេះឲ្យបានទៀងទាត់នោះអ្នកនឹងបានសម្រេចនូវការរំដោះខ្លួនឲ្យផុតពីសេចក្តីទុក្ខនិងទទួលនូវពន្លឺត្រាស់ដឹងជាពុំខានឡើយចប់ជំពូកទី41ជំពូកទី42មធ្យោបាយរស់នៅតែម្នាក់ឯងពេលផុតវស្សាទី13មកព្រះសាស្តាទ្រង់យាងទៅកាន់ក្រុងសាវត្ថីវិញសាវត្ថីថានឹងសាមណេររាហុលក៏និមន្តតាមព្រះអង្គទៅកាន់វត្តចេតពនដែរនេះជាលើកដំបូងហើយដែលសាវត្ថីថាបានឃើញវត្តចេតពនព្រះភិក្ខុសង្ឃទាំងឡាយបានញញឹមរាក់ទាក់រកសាវត្ថីថារាហុលមានប្រជជនគម្រប់20វស្សានិងព្រះសារីបុត្រក៏បានប្រុងប្រៀបរៀបចំអស់ពេលជាច្រើនថ្ងៃដើម្បីនឹងប្រារព្ធពិធីបំពេញភិក្ខុដល់សាមណេររាហុលបន្ទាប់អំពីសាមណេររាហុលបានបំពេញភិក្ខុរួចមកព្រះសម្ពុទ្ធទ្រង់ឆ្លៀតឱកាសបង្រៀនព្រះអង្គអំពីវិធីភាវនាធម៌ផ្សេងផ្សេងសាវត្ថីថៃក៏បានចូលរៀនជាមួយនឹងរាហុលដែរព្រះពុទ្ធទ្រង់បង្រៀនទាំងពីរព្រះអង្គអំពីការភាវនាលើអាយតនៈខាងក្នុង6គឺផ្នែក1ត្រចៀក1ច្រមុះ1អណ្តាត1កាយ1និងចិត្ត1និងលើអាយតនៈខាងក្រៅ6គឺរូប1សំឡេង1ក្លិន1រសមួយផោថាពៈ1និងធម្មារម1ព្រមទាំងវិញ្ញាណ6គឺចក្ខុវិញ្ញាណ1សោតវិញ្ញាណ1ឃានវិញ្ញាណ1ជីវហាវិញ្ញាណ1កាយវិញ្ញាណ1និងមនោវិញ្ញាណ1ព្រះសមណគោតមបរមគ្រូទ្រង់បានពន្យល់ទាំងពីរព្រះអង្គឲ្យចេះមើលជ្រៅទៅក្នុងវិស័យនៃវិញ្ញាណទាំង18ឬហៅថាធាតុ18ដែលកើតឡើងអំពីអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណ6អាយតនៈខាងក្នុងមានភ្នែកជាដើមនិងអាយតនៈខាងក្រៅមានរូបជាដើមប៉ះទង្គិចគ្នាក៏បណ្ដាលឲ្យកើតចក្ខុវិញ្ញាណឡើងបើអ្នកណាម្នាក់អាចយល់ដឹងរឿងនេះអ្នកនោះប្រកាសជាអាចយល់ជ្រៅទៅក្នុងធម៌អនត្តានិងអាចពុះពារលើការកើតនិងការស្លាប់បានព្រះពុទ្ធទ្រង់បានបង្រៀនអំពីធម៌អនត្តានេះយ៉ាងល្អិតល្អន់ជាទីបំផុតទ្រង់បានត្រាស់នឹងរាហុលថែថាមនីរាហុលក្នុងចំណោមខណ្ឌទាំង5រូបខណ្ឌ1វេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1និងវិញ្ញាណខណ្ឌ1គ្មានអ្វីដែលគួរឲ្យពិចារណាថាជារបស់ទៀងទាត់ទេនិងគ្មានអ្វីដែលអាចហៅថាអត្តឬខ្លួនទៀតផងរូបនេះមិនមែនជាអត្តទេរូបនេះក៏មិនមានអ្វីជាកម្មសិទ្ធិរបស់អត្តដែរអត្តមិនអាចរកឃើញនៅក្នុងរូបហើយរូបក៏មិនអាចរកឃើញនៅក្នុងអត្តដែរមានទស្សនៈនៃអត្ត3យ៉ាងផ្សេងពីគ្នាគឺទស្សនៈទី1អ្នកដែលជឿថាខណ្ឌ5ជាអត្តឬហៅថាខណ្ឌដូចគ្នានឹងអត្តនេះគឺជាទស្សនៈខុសទី1ទស្សនៈទី2អ្នកដែលជឿថាខណ្ឌ5មិនមែនជាអត្តឬហៅថាខណ្ឌខុសពីអត្ត
នេះគឺជាទស្សនៈខុសទី2ទស្សនៈទី3អ្នកដែលជឿថាមានវត្តមានខណ្ឌនៅក្នុងអត្តនិងថាមានវត្តមានអត្តនៅក្នុងខណ្ឌឬហៅថាខណ្ឌនិងអត្តមាននៅក្នុងគ្នាទៅវិញទៅមកគឺជាទស្សនៈខុសទី3មនីរិហុលចម្រើនភាវនាឲ្យជ្រៅទៅលើអនត្តាមានន័យថាមើលជ្រៅទៅក្នុងខណ្ឌទាំង5ដើម្បីឲ្យដឹងថាខណ្ឌ5មិនទាំងជាអត្តនិងមិនទាំងជាកម្មសិទ្ធិរបស់អត្តនិងមិនទាំងតាក់ទងគ្នាទៅវិញទៅមកជាមួយនឹងអត្តទេបើកាលណាយើងច្បាស់ឈ្នះទស្សនៈខុសទាំង3ប្រការខាងលើនេះយើងនឹងដឹងច្បាស់នូវធម្មជាតិពិតនៃអនត្តាធម៌ទាំងអស់សោតថៃថៃក៏សម្គាល់ឃើញថាបើដូច្នោះមែនហេតុអ្វីក៏ភិក្ខុមួយអង្គព្រះនាមថេរៈគង់នៅវត្តចេតពននេះមិនដែលនិយាយស្ដីទៅកាន់អ្នកដទៃណាសោះអញ្ចឹងព្រះអង្គតែងតែនិមន្តទៅណាតែម្នាក់ឯងតែព្រះអង្គមិនដែលរំខានអ្នកដទៃទេចំពោះទស្សនៈរបស់សោតថៃថៃភិក្ខុព្រះនាមថេរៈនេះហាក់ដូចជារស់នៅមិនចុះសំរុងនឹងសង្ឃៈកណៈទាំងឡាយទេពេលមួយសោតថៃថៃតាមសួរភិក្ខុនាមថេរៈនេះប៉ុន្តែព្រះអង្គបែរជាដើរចេញដោយមិនឆ្លើយតបអ្វីមួយម៉ាត់ឡើយភិក្ខុដទៃទៀតបានដាក់ងារព្រះអង្គថាអ្នករស់នៅតែម្នាក់ឯងសោតថៃថៃតែងតែឮព្រះពុទ្ធមានពុទ្ធដីកាលើកទឹកចិត្តភិក្ខុទាំងឡាយថាឲ្យជៀសវាងនៅការនិយាយលេងឥតប្រយោជន៍តែត្រូវតម្កល់នៅក្នុងសមាធិនិងពង្រីកការជួយខ្លួនឯងឲ្យបានច្រើនប៉ុន្តែសោតថៃថៃមានអារម្មណ៍គិតថាភិក្ខុថេរនេះមិនបានរស់នៅក្នុងរបៀបជួយខ្លួនឯងដោយជាប្រពុតចង់បាននោះឡើយដោយមានការច្របូកច្របល់ជាខ្លាំងនៅក្នុងរឿងនេះសោតថៃថៃសម្រេចចិត្តទៅបង្គំទូលសួរព្រះបរមសាស្តាដើម្បីឲ្យបានយល់ច្បាស់ថ្ងៃស្អែកឡើងពេលដែលព្រះអង្គសម្ដែងព្រះធម្មទេសនាព្រះពុទ្ធទ្រង់បានអញ្ជើញភិក្ខុថេរៈនោះមកចូលរួមព្រះសាស្តាទ្រង់ត្រាស់សួរថាមនីលថេរៈតើពិតទេដែលថាអ្នកចូលចិត្តគង់នៅតែមួយអង្គឯងនិងថាអ្នកធ្វើអ្វីៗតែម្នាក់ឯងដើម្បីជៀសវាងការជួបជាមួយនឹងភិក្ខុដទៃនោះភិក្ខុថេរក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនរឿងនឹងពិតមែនហើយព្រះដ៏មានព្រះភ័ក្ត្រទ្រង់បានបង្គាប់ឲ្យយើងខ្ញុំព្រះអង្គរាល់គ្នាចេះជួយខ្លួនឯងដើម្បីនឹងចម្រើនធម៌តែម្នាក់ឯងព្រះពុទ្ធក៏បាយព្រះភ័ក្ត្រទៅកាន់កណៈហើយក៏ត្រាស់ថាមនីលភិក្ខុទាំងឡាយតថាគតនឹងពន្យល់អ្នកទាំងឡាយថាតើអ្វីដែលជាការជួយខ្លួនឯងពិតប្រាកដនិងអ្វីដែលជាមធ្យោបាយប្របីសម្រាប់រស់នៅតែម្នាក់ឯងនោះមនុស្សចេះជួយខ្លួនឯងគឺមនុស្សដែលរស់នៅក្នុងការគិតគូរត្រឹមត្រូវគេដឹងនៅអ្វីដែលកំពុងតែប្រព្រឹត្តឡើងនៅក្នុងបច្ចុប្បន្ននេះអ្វីដែលកំពុងតែកើតឡើងនៅក្នុងកាយវាចានិងចិត្តរបស់គេផងគេដឹងថាដោយម្ដេចដែលមើលជ្រៅទៅក្នុងធម៌នាពេលបច្ចុប្បន្ននេះគេមិនប្រដាញ់តាមអ្វីដែលកើតឡើងកន្លងផុតទៅហើយនោះទេនឹងមិនលួងខ្លួននៅអ្វីក្នុងពេលដែលមិនទាន់មកដល់នោះឡើយពីព្រោះអតីតកាលបានកន្លងបាត់ទៅហើយរីឯអនាគតក៏មិនទាន់មកដល់ដែរជីវិតអាចប្រព្រឹត្តទៅបានតែក្នុងបច្ចុប្បន្នកាលប៉ុណ្ណោះបើយើងបាត់បច្ចុប្បន្នកាលនេះទៀតយើងច្បាស់ជានឹងបាត់ជីវិតហើយនេះហើយជាមធ្យោបាយដ៏ប្របីសម្រាប់រស់នៅតែឯងឯង
មនាលភិក្ខុទាំងឡាយតើអ្វីដែលមានន័យថាប្រដេញតាមអតីតកាលនោះការប្រដេញតាមអតីតកាលមានន័យថាការលួងគំនិតខ្លួនអ្នកចំពោះអ្វីដែលអ្នកបានឃើញនៅក្នុងអតីតកាលចំពោះអ្វីដែលមនោសញ្ចេតនារបស់អ្នកធ្លាប់តែទទួលកាលនោះចំពោះឋានៈនិងមុខតំណែងអ្វីមួយដែលអ្នកធ្លាប់កាន់កាប់ចំពោះអ្វីជាសប្បាយនិងជាទុក្ខដែលអ្នកធ្លាប់មានការបណ្ដោយឲ្យមានគំនិតបែបនឹងកើតឡើងនោះខ្លួនរបស់អ្នកប្រកាសជាផ្ដោតជាប់ទៅនឹងអតីតកាលហើយមនាលភិក្ខុទាំងឡាយតើអ្វីដែលមានន័យថាលួងខ្លួនទៅនឹងអនាគតកាលនោះការលួងខ្លួនទៅក្នុងអនាគតកាលមានន័យថាការលួងខ្លួនរបស់អ្នកនៅក្នុងពេលខាងមុខដែលមិនទាន់មកដល់អ្នកស្រមៃឃើញអ្នកសង្ឃឹមអ្នកភ័យខ្លាចឬក៏អ្នកខ្វល់ខ្វាយអំពីអនាគតកាលសង្ស័យលើអ្វីដែលអ្នកមើលទៅដូចជានឹងកើតមានអ្វីដែលជាអារម្មណ៍របស់អ្នកគិតថានឹងមានមកដល់ខ្លួនសូម្បីតែអារម្មណ៍សប្បាយក្តីឬក៏ការទុកក្តីការបណ្ដាលឲ្យមានគំនិតបែបនឹងកើតឡើងនៅក្នុងខ្លួនខ្លួនអ្នកប្រកាសជាធ្ពក់ជាប់ទៅនឹងអនាគតកាលហើយមនាលភិក្ខុទាំងឡាយសូមអ្នកវិលមករកបច្ចុប្បន្នកាលវិញដើម្បីជួបផ្ទាល់ជាមួយនឹងជីវិតដើម្បីនឹងមើលឃើញជីវិតវែងឆ្ងាយបើអ្នកមិនជួបផ្ទាល់ជាមួយនឹងជីវិតទេអ្នកមិនអាចមើលឃើញវែងឆ្ងាយឡើយការគិតគូរត្រឹមត្រូវអាចនាំឲ្យអ្នកត្រឡប់ទៅជួបនឹងជីវិតបច្ចុប្បន្នវិញតែបើអ្នកហ៊ុំពាត់ទៅដោយតណ្ហានិងការតបប្រមល់លើអ្វីដែលកំពុងតែកើតឡើងក្នុងបច្ចុប្បន្នអ្នកនឹងបាត់បង់គំនិតដ៏ត្រឹមត្រូវរបស់អ្នកព្រមទាំងអ្នកមិនស្គាល់នៅជីវិតពិតទៀតផងមនាលភិក្ខុទាំងឡាយជួនណាដែលបានដឹងអំពីរបៀបរស់នៅក្នុងជីវិតតែម្នាក់ឯងនាពេលបច្ចុប្បន្នសូម្បីតែអង្គុយនៅកណ្ដាលវងមនុស្សដ៏ច្រើនក៏ដោយក៏មិនរន្ធត់ញាប់ញ័រដែរបើជួនណាអង្គុយតែម្នាក់ឯងនៅកណ្ដាលទ្រូងព្រៃដោយមិនចេះគិតគូរត្រឹមត្រូវបើសិនរឿងអតីតកាលនិងអនាគតកាលនៅតែមកលងនឹងគេនោះគេពិតជាមិនអាចរស់នៅតែម្នាក់ឯងបានឡើយនៅពេលពិភាក្សាព្រះធម៌នារាត្រីថ្ងៃនោះព្រះអានន្ទបានសម្ដែងឡើងវិញនៅសេចក្តីថ្លែងរបស់ព្រះបរមសាសនាជូនកែអ្នកស្ដាប់ព្រះអានន្ទសូត្រធម៌ដោយលើកដាក់សំឡេងតាមឃ្លាប្រយោគដូចគ្នាបែបបិទនឹងព្រះពុទ្ធសត្វថៃថៃមានការងឿងឆ្ងល់យ៉ាងខ្លាំងចំពោះការចងចាំដ៏ចម្លែករបស់ព្រះអានន្ទពេលព្រះអានន្ទសម្ដែងចប់ព្រះមហាកច្ឆាយនៈក៏ងើបឈរឡើងហើយក៏មានសង្ឃដីកាថាមនាលភិក្ខុទាំងឡាយខ្ញុំករុណាសូមធ្វើសំណូមពរថាយើងគួរដាក់ការព្រៀនប្រដៅរបស់ព្រះដ៏មានប្រភាកកាលពីព្រឹកមិញនឹងដែលត្រូវបានព្រះអានន្ទយកមកសម្ដែងសារឡើងវិញអំបញ្ញមិញនេះឲ្យទៅជាសូត្រនិងទុកជាបញ្ញត្តិត្រឹមត្រូវខ្ញុំករុណាយល់ថាគួរតែដាក់ឈ្មោះនៃការទូនមាននេះថាផត្តិកៈរតសូត្រគឺជាសូត្រដែលបានដឹងនៅផ្លូវឬមជ្ឈបាយដ៏ប្រពៃសម្រាប់រស់នៅតែម្នាក់ឯងព្រះសារីបុត្រមានធរៈដីកាបន្ថែមថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយចងចាំនៅផត្តិកៈរតសូត្រនេះដើម្បីទុកសម្រាប់អនុវត្តតរៀងទៅព្រះមហាកស្សបៈក្រោកឈរឡើងហើយបញ្ចេញមតិគាំទ្រនៅសំណើដ៏សមរម្យរបស់ព្រះមហាកច្ឆាយនៈនេះដោយសេចក្តីសោមនស្សរីករាយចប់ជំពូកទី42
ំពូកទី43មេត្តាធម៌លោកព្រឹកស្អែកឡើងពេលនិមន្តចាញ់ទៅបណ្ឌិតបាទព្រះពុទ្ធនិងភិក្ខុទាំងឡាយបានជួបនឹងកុមារមួយវងកំពុងតែនាំគ្នាលេងនៅក្នុងវាលស្រែកុមារទាំងនោះនាំគ្នាចាប់ក្តាមពីក្នុងស្រែមកកាត់ជើងលេងរួចហើយក៏ចោលក្តាមនោះម្ដងមួយម្ដងមួយទៅក្នុងស្រែវិញដើម្បីនឹងស្រែកហូកញ្ជ្រៀវសប្បាយពេលឃើញព្រះពុទ្ធនិងភិក្ខុទាំងឡាយនិមន្តមកដល់កុមារទាំងនោះក៏រត់មកក្រាបថ្វាយបង្គំរួចហើយក៏ត្រឡប់ទៅចាប់ក្តាមហែកលេងបន្តទៅទៀតកាលទ្រង់បានតតឃើញដូច្នោះព្រះសាសនាក៏ត្រាស់ឃាត់ថាណែកុមារទាំងឡាយចុះបើគេកាច់ដៃកាច់ជើងរបស់អ្នកដោយក្តាមនេះតើអ្នកឈឺដែរឬទេកុមារទាំងឡាយនោះក៏ឆ្លើយព្រមគ្នាថាឈឺណាស់ឈឺណាស់ព្រះអង្គព្រះពុទ្ធក៏ទ្រង់ត្រាស់ថាតើអ្នកដឹងថាសត្វក្តាមទាំងនេះចេះឈឺដូចជាអ្នករាល់គ្នាដែរឬទេកុមារទាំងឡាយនោះក៏នៅស្ងៀមប្រងើយព្រះពុទ្ធទ្រង់ត្រាស់ថាក្តាមទាំងអស់នេះក៏ចេះបរិភោគចំណីអាហារចេះផឹកទឹកដូចគ្នានឹងអ្នករាល់គ្នាដែរវាមានឪពុកម្ដាយនិងមានបងប្អូនប្រុសស្រីដូចគ្នានឹងអ្នករាល់គ្នាដែរបើអ្នករាល់គ្នាធ្វើឲ្យវាឈឺចាប់ក៏ហាក់ដូចជាអ្នកបានធ្វើឲ្យគ្រួសារវាឈឺចាប់ដែរអ្នកត្រូវគិតពិចារណានៅអ្វីដែលអ្នកធ្វើនោះផងកុមារទាំងអស់ក៏នាំគ្នាសុំខមាលាទោសចំពោះព្រះដ៏មានព្រះភ័ក្ត្រក្នុងការដែលគេបានធ្វើកន្លងរួចមកហើយនោះកាលបានឃើញរឿងដូច្នោះពួកអ្នកស្រុកក៏នាំគ្នាមកចោមរោមមើលព្រះសាស្តាទ្រង់ឆ្លៀតឱកាសទូនមានអប់រំដល់កុមារទាំងនោះអំពីមេត្តាធម៌ហើយក៏ទ្រង់ត្រាស់ថាមនាលអ្នកទាំងឡាយសត្វមានជីវិតទាំងអស់ត្រូវការរស់នៅក្នុងសន្តិភាពនិងសុខុមាលភាពយើងគួរតែការពារជីវិតនិងផ្ដល់សេចក្តីសុខទៅដល់អ្នកដទៃសត្វមានជីវិតទាំងអស់ទោះបីជាធំក្តីតូចក្តីទោះបីជាមានជើង2ក្តីជើង4ក្តីទោះបីជាហែលក្តីហើក្តីសុទ្ធតែមានសិទ្ធិរស់នៅយើងមិនត្រូវប៉ះពាល់ឬសម្លាប់សត្វដែលមានជីវិតទាំងនោះទេយើងត្រូវតែការពារជីវិតមនាលកុមារទាំងឡាយវាមិនខុសគ្នានឹងម្ដាយដែលស្រឡាញ់នឹងការពារកូនរបស់ខ្លួនយ៉ាងបដូផ្ដាច់ជីវិតនោះឡើយយើងត្រូវតែមានចិត្តការពារដល់សត្វមានជីវិតទាំងអស់សេចក្តីស្រឡាញ់មេត្តារបស់យើងត្រូវតែមានដល់សពសត្វទោះបីជានៅខាងលើក្តីខាងក្រោមក្តីខាងក្នុងក្តីខាងក្រៅក្តីជុំវិញខ្លួនយើងក្តីយើងត្រូវរស់នៅក្នុងមេត្តាទោះបីជាយប់ក្តីថ្ងៃក្តីទោះបីជាឈរក្តីដើរក្តីអង្គុយក្តីឬដេកក្តីព្រះដ៏មានព្រះភ័ក្ត្រទ្រង់សូមឲ្យកុមារទាំងអស់នោះលែងក្តាមដែលនៅសេសសល់ទាំងប៉ុន្មានទៅក្នុងទឹកវិញបន្ទាប់មកទ្រង់ពន្យល់បន្ថែមថាមនាលកុមារទាំងឡាយជនណាដែលបានប្រព្រឹត្តនៅមេត្តាធម៌នឹងនាំមកនូវសេចក្តីសុខមុនគេបង្អស់ជននោះនឹងដេកលក់ស្រួលនឹងងើបឡើងដោយឥតមានភ័យភិតតក្កមារតក់ស្លុតជននោះឥតមានការយល់សប្តិអាក្រក់ឥតព្រួយបារម្ភនឹងត្រូវបានការពារដោយមនុស្សនឹងអ្វីៗដែលនៅជុំវិញខ្លួនជននោះផងទៀតមនាលកុមារទាំងឡាយបើអ្នកដាក់ចិត្តស្រឡាញ់ដល់មនុស្សនឹងសពសត្វអ្នកនឹងបានទទួលមកវិញនូវសេចក្តីសុខដ៏ធំធេងនឹងបន្តិចម្ដងបន្តិចម្ដងសេចក្តីទុក្ខសោកក៏នឹងរលត់បាត់អស់ពីខ្លួនរបស់អ្នកដែរ
សោថៃថៃបានដឹងថាព្រះពុទ្ធមិនមែនចង់ទូន្មានចំពោះកុមារទាំងនោះប៉ុណ្ណោះទេប៉ុន្តែសម្រាប់អ្នកស្រុកទាំងឡាយនៅទីនោះផងដែរដើម្បីបំពេញបំណងព្រះពុទ្ធសោថៃថៃនិងរាហុលបានរៀបចំឲ្យមានថ្នាក់រៀនពិសេសមួយនៅក្នុងវត្តជេតពនដើម្បីនឹងព្រះសាសនាជួយបង្រៀនដល់កុមារាកុមារីទាំងឡាយដោយមានការជួយជ្រោមជ្រែងអំពីពួកកុមារជំទង់ជំទង់ជាពិសេសអំពីសំណាក់បត្រាបត្រីទាំង4រូបរបស់អនាថាបណ្ឌិតកសិដ្ឋីផងកម្មវិធីសិក្សាត្រូវបានកំណត់ឲ្យមានមួយខែម្ដងមួយខែម្ដងមុនដំបូងបត្រារបស់អនាថាបណ្ឌិតកសិដ្ឋីឈ្មោះកាលៈជាអ្នកមច្ឆាទិដ្ឋិមិនស្ដាប់តាមគន្លងបិតាដែលចង់ឲ្យកូនជ្រះថ្លាក្នុងពុទ្ធសាសនាទេថ្ងៃមួយសេដ្ឋីអង្វរកូនថាកូនសំឡាញ់សូមកូនទៅរក្សាសិលស្ដាប់ធម៌ទេសនានៅវត្តទៅបិតានឹងឲ្យទ្រព្យកូន100កហាបណៈដោយចង់បានទ្រព្យពេកកាលៈសុខចិត្តចូលទៅវត្តប៉ុន្តែមិនចូលទៅរក្សាសិលនិងស្ដាប់ធម៌ទេបែរជាទៅពួនសំងំនៅក្នុងទីស្ងាត់លុះព្រឹកឡើងក៏វិលទៅផ្ទះវិញសេដ្ឋីឃើញកូនត្រឡប់មកវិញមានចិត្តតិចអន់ណាស់ក៏ឲ្យទ្រពតាមពាក្យសន្យានោះទៅសេដ្ឋីក៏និយាយនឹងកូនទៀតថាបើកូនឯងទៅវត្តស្ដាប់ធម៌ទេសនាហើយចាំធម៌បានមួយបទបិតានឹងឲ្យទ្រពកូន1000កហាបណៈទៀតលើកនេះកាលៈមិនកុហកបិតាទៀតទេបែរជាចូលទៅវត្តរក្សាសិលនិងស្ដាប់ព្រះធម៌ទេសនាជាមួយព្រះសាស្តារហូតដល់បានសម្រេចសោតាបត្តិផលនៅក្នុងរាត្រីនោះឯងស្អែកឡើងកាលៈនិមន្តព្រះភិក្ខុសង្ឃដែលមានព្រះពុទ្ធជាព្រះប្រធានដើម្បីឆាន់នៅក្នុងផ្ទះបិតារបស់ខ្លួនពេលក្រោយផាត់សេដ្ឋីលើកប្រាក់1000កហាបណៈឲ្យកាលៈតាមពាក្យសន្យានៅក្នុងទីចំពោះព្រះភ័ក្រនៃព្រះសាស្តាកាលៈខ្មាស់ព្រះសាស្តាមិនហ៊ានទទួលយកប្រាក់នោះសេដ្ឋីក៏បានក្រាបទូលរឿងនេះថ្វាយព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់នៅគាថានេះថាសត្វតាបដិផលប្រសាជាងឯករាជនៅលើផែនដីជាងការទៅកាន់ឋានសួគ៌និងប្រសាជាងអធិបតីភាពនៅក្នុងលោកទាំងមូលព្រះនាងកញ្ញាវជិរៈដែលជារាជធីតារបស់ព្រះបាទបសេនតិកោសលក៏បានជួយឧបត្ថម្ភដល់ថ្នាក់រៀនពិសេសនេះផងដែរចប់ជំពូកទី43ជំពូកទី44ស្រែបុនឆ្នាំក្រោយមកទៀតព្រះរាជាណាចក្រទាំងពីរគឺសាខ្យៈនិងកោលយៈមានវិវាទឈ្លោះទាស់តែងគ្នាមិនចេះចប់អំពីរឿងទឹកធ្វើស្រែកសិករទាំងពីរប្រទេសធ្វើស្រែអាស្រ័យទឹកស្ទឹងរោហិណីបន្ទាប់អំពីព្រះអង្គបានទទួលដំណឹងនេះមកព្រះដ៏មានព្រះភ័ក្រទ្រង់សម្រេចព្រះហឫទ័យយាងទៅជួយសម្រោះសម្រួលក្នុងរឿងវិវាទដណ្ដើមទឹកនោះសាខ្យនគរគ្រប់គ្រងដោយព្រះបាទមហានាមដែលត្រូវជាបងប្អូនជីដូនមួយនឹងព្រះពុទ្ធរីឯកោលយៈនគរគ្រប់គ្រងដោយព្រះបាទសុពពុទ្ធដែលត្រូវជាព្រះបិតាក្មេករបស់ព្រះអង្គកោលយៈជានគរកំណើតរបស់ព្រះនាងសិរិមហាមាយាដែលត្រូវជាព្រះវរមេតារបស់ព្រះពុទ្ធព្រះនាងពំពីដែលជាអគ្គមហេសីរបស់ព្រះអង្គក៏យាងមកអំពីកោលយៈនគរនេះដែរព
ព្រះនាងពំពានិងទេវទត្តជាបងប្អូនបង្កើតនឹងគ្នានិងជាបុត្រីនិងបុត្រារបស់ព្រះបាទសព្វពុទ្ធប្រទេសទាំងពីរយកស្ទឹងរុហេណីធ្វើជាព្រំប្រទល់ដោយសារតែការរាំងស្ងួតនគរទាំងពីរក៏ពុំមានទឹកគ្រប់គ្រាន់សម្រាប់បញ្ចូលស្រែស្ដេចទាំងពីរចង់ធ្វើទំនប់កាត់ស្ទឹងដើម្បីចែកទឹកដែលនៅសល់បន្តិចបន្តួចនោះចំនួនកើតឡើងមុនដំបូងគឺគ្មានអ្វីក្រៅពីកសិករជេរគ្នានិងយកដុំថ្មចោលគ្នាទៅវិញទៅមកឡើយម្ខាងម្ខាងនាំគ្នាយកដំរួតទៅការពារប្រជាពលរដ្ឋរបស់ខ្លួនចុងក្រោយបំផុតគេក៏យកទីហ៊ានទៅរាយតាមសងខាងមាត់ស្ទឹងដោយមានការតានតឹងខ្លាំងឡើងខ្លាំងឡើងសង្គ្រាមហាក់ដូចជាចង់ផ្ទុះឡើងដោយសារតែការវិវាទនេះដំបូងបង្អស់ព្រះពុទ្ធចង់ជ្រាបពីដើមហេតុនៃចំនួនពិតប្រាកដពេលព្រះអង្គត្រាស់សួរឧត្តមសេនីយ៍ម្នាក់ខាងសាខ្យនគរនៅជិតមាត់ទន្លេឧត្តមសេនីយ៍នោះបានឆ្លើយថាប្រជាពលរដ្ឋខាងកោលយនគរជាអ្នកគំរាមកំហែងដល់ជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋសាខ្យពេលដែលព្រះអង្គត្រាស់សួរទៅឧត្តមសេនីយ៍ខាងកោលយវិញម្ដងគេក៏ចោទប្រកាន់ថាប្រជាពលរដ្ឋខាងសាខ្យទៅគំរាមកំហែងដល់ជីវិតនិងទ្រព្យសម្បត្តិរបស់គេដែរប៉ុន្តែពេលដែលព្រះអង្គសួរទៅកាន់កសិករតាមជនបទផ្ទាល់ទើបព្រះអង្គជ្រាបច្បាស់ថាប្រភពនៃចំនួនពិតប្រាកដនោះគឺការខ្វះទឹកសម្រាប់ធ្វើស្រែចម្ការដោយសារតែព្រះអង្គស្គាល់សន្តតិវង្សទាំងសងខាងយ៉ាងជិតស្និទ្ធព្រះពុទ្ធអាចយាងស្ដេចទាំងពីរនគរដើម្បីនឹងប្រជុំដោះស្រាយនៅវិបត្តិនោះទ្រង់ព្រះតម្រិះថានគរទាំងពីរអាចខូចខាតនៅក្នុងសង្គ្រាមដូចគ្នាទោះបីតិចក្តីច្រើនក្តីបើព្រះអង្គមិនជួយដោះស្រាយទើបទ្រង់ត្រាស់នឹងសត្វទាំងឡាយថាបពិតមហារាជទាំងឡាយទឹកនិងជីវិតមនុស្សណាមួយមានតម្លៃជាងពួកញាតិវង្សក្រាបទូលថាបពិតព្រះអង្គដ៏ចម្រើនទឹកមានតម្លៃតិចចំណែកឯជីវិតមនុស្សមានតម្លៃរកប្រមាណមិនបានឡើយព្រះពុទ្ធទ្រង់ត្រាស់ថាអ្នកទាំងឡាយអាស្រ័យទឹកដែលមានតម្លៃតិចហើយញ៉ាំងជីវិតមនុស្សដែលមានតម្លៃច្រើនប្រមាណមិនបានឲ្យវិនាសសាបសូន្យតើសមដែរឬទេក្សត្រទាំងឡាយក៏ឆ្លើយថាមិនសមទេព្រះពុទ្ធក៏ត្រាស់នឹងក្សត្រទាំងពីរអង្គថាបពិតមហារាជសេចក្តីត្រូវការទឹកគ្រប់គ្រាន់សម្រាប់បញ្ចូលស្រែគឺជាបុព្វហេតុនៃចំនួននេះបើគ្មានសេចក្តីមានះនិងកំហឹងទេចំនួនពិតជាងាយនឹងដោះស្រាយដូច្នេះត្រូវដោះស្រាយសម្រុះសម្រួលគ្នាដោយសន្តិវិធីទៅវិញប្រសើរជាងទាំងពីរព្រះអង្គមិនបាច់ត្រូវការធ្វើសង្គ្រាមទេសូមកុំបង្ហូរឈាមប្រជាពលរដ្ឋរបស់ព្រះអង្គដោយសារតែសេចក្តីមានះនិងកំហឹងឲ្យសោះថ្ងៃណាមួយមានះនិងកំហឹងនេះនឹងត្រូវរលាយសាបសូន្យទៅដោយឯកឯងការតានតឹងដែលនាំឲ្យមានសង្គ្រាមក៏ត្រូវរលាយបាត់បង់ដែរសូមព្រះអង្គគង់ឲ្យស្រួលហើយចរចាគ្នារកដំណោះស្រាយយ៉ាងណាដើម្បីនឹងចែកធាទឹកដែលនៅសល់អំពីការរាំងស្ងួតនេះឲ្យបានស្មើគ្នាទៅដោយការប្រទានព្រះយោបល់របស់ព្រះពុទ្ធគូវិវាទទាំងសងខាងក៏បានមកដល់ការយល់ព្រមគ្នាយ៉ាងឆាប់រហ័សបំផុតភាពកក់ក្ដៅនិងស្និទ្ធស្នាលរវាងប្រទេសទាំងពីរក៏បានកើតមានឡើងវិញជាធម្មតាព្រះបាទមហានាមអង្វរសូមព្រះពុទ្ធគង់ចាំព្រះវស្សាទី15
នៅនិក្រូធារាមចិត្តក្រុងកបិលពស្សក្នុងដែនសាខ្យៈព្រះដ៏មានព្រះភ័ក្រក៏ទ្រង់ព្រះមេត្តាប្រោសដោយតន្ត្រីភាពបន្ទាប់ពីចេញវស្សាទី15នៅវត្តនិក្រូធារាមចិត្តក្រុងកបិលពស្សមកព្រះដ៏មានព្រះភ័ក្រទ្រង់យាងត្រឡប់ទៅកាន់ទិសខាងត្បូងវិញព្រះអង្គទ្រង់គង់ចាំវស្សាទី16នៅស្រុកអាឡាវីដើម្បីប្រោសពួកអាឡាវយៈគង់ចាំវស្សាទី17នៅក្នុងវត្តវេលវ័នទៀបក្រុងរាជគ្រឹះគង់ចាំវស្សាទី18ក្នុងដែនកោលយៈនិងវស្សាទី19ទ្រង់យាងត្រឡប់មកគង់នៅវត្តវេលវ័នវិញពេលណាក៏ដោយឲ្យតែព្រះអង្គគង់នៅក្រុងរាជគ្រឹះព្រះពុទ្ធសព្រះហឫទ័យគង់នៅលើភ្នំកិច្ចកោតដោយសារភ្នំនេះមានសន្តានដោយសត្វត្មាតបានជាគេហៅភ្នំនេះថាភ្នំត្មាតឬភ្នំកិច្ចកោតព្រះបាទពំពិសាទ្រង់ឧស្សាហ៍យាងមកបង្គំគាល់ព្រះពុទ្ធនៅលើភ្នំកិច្ចកោតនេះដើម្បីសិក្សាព្រះធម៌ព្រះរាជាបានចាត់ឲ្យគេកសាងចណ្ដើរថ្មតាំងអំពីជើងភ្នំរហូតដល់អាស្រមរបស់ព្រះពុទ្ធនៅឯលើកំពូលភ្នំនិងស្ពានយោលមួយរំលងពីលើជំហុកទឹកធ្លាក់នៅចិត្តអាស្រមរបស់ព្រះពុទ្ធមានផ្ទាំងថ្មធំធំប៉ុនផ្ទះនិងជ្រោះមានទឹកថ្លាឆ្វង់ព្រះសាស្តាតែងតែយកស្បង់ជ័យពរមកបោកគក់នៅក្នុងទឹកជ្រោះនេះរួចទ្រង់យកទៅហាលនៅលើផ្ទាំងថ្មដ៏ធំធំនោះអាស្រមរបស់ព្រះពុទ្ធសង់អំពីថ្មតម្រៀបគរលើគ្នាទេសភាពនៅជុំវិញអាស្រមនេះមានសភាពស្រស់បំព្រងនិងគួរឲ្យគយគន់ព្រះអង្គសព្វព្រះទ័យក្នុងការតតមើលថ្ងៃលិចអំពីកុដិរបស់ព្រះអង្គទៅព្រះថេរៈខ្លះដូចជាព្រះសារីបុត្រអរុវេលកាសបៈព្រះមហាមោគលានឧបាលិទេវទត្តនិងព្រះអានន្តក៏មានកុដិសង់នៅលើភ្នំកិច្ចកោតនេះដែរជីវកៈដែលត្រូវជាបុត្ររបស់ព្រះនាងអម្ពរបាលីនិងព្រះបាទពំពិសាឥឡូវនេះក៏បានប្រែទៅជាវេជ្ជបណ្ឌិតមួយនិងបានរស់នៅទៀបភ្នំកិច្ចកោតនេះដែរពេទ្យជីវកៈក៏បានប្រែទៅជាឧបាសកដ៏ចិត្តបំផុតរបស់ព្រះសាស្តាជីវកៈជាវេជ្ជបណ្ឌិតប្រចាំព្រះបាទពំពិសាផងប្រចាំព្រះពុទ្ធនិងព្រះភិក្ខុសង្ឃទាំងឡាយផងរៀងរាល់រដូវរងាវេជ្ជបណ្ឌិតតែងតែបបួលមិត្តភក្តិនាំយកស្បង់ជីពរទៅប្រគេនដល់ព្រះភិក្ខុសង្ឃដើម្បីធ្វើជាភួយសម្រាប់ដណ្ដប់ការពារធាតុត្រជាក់នៅវេលាយប់លោកបានប្រគេនស្បង់ដល់ព្រះពុទ្ធដោយផ្ទាល់ខ្លួនមោជីវកៈជាគ្រូពេទ្យម្នាក់ដ៏ចំណានខាងការពារជំងឺក៏ដូចជាការព្យាបាលជំងឺដែរលោកបានផ្ដល់យោបល់ដល់ព្រះភិក្ខុសង្ឃឲ្យមានអនាម័យដូចជាត្រូវដាំទឹកឲ្យពុះសិនមុននឹងឆាន់បោកគក់ស្បង់ជីពរឲ្យបានមួយដងនៅក្នុងមួយអាទិត្យធ្វើបង្គន់អនាម័យឲ្យបានត្រឹមត្រូវក្នុងបរិវេណវត្តនិងហាមឆាន់ចំណីអាហារណាដែលຕົកហួសពីមួយយប់ព្រះពុទ្ធទ្រង់យល់ព្រមទាំងស្រុងតាមសំណើរបស់មោជីវកៈនៅពេលនោះការប្រគេនស្បង់ជីពរដល់ព្រះភិក្ខុសង្ឃមានប្រជាប្រិយភាពបំផុតចំពោះគ្រហស្ថថ្ងៃមួយព្រះពុទ្ធតតឃើញភិក្ខុមួយអង្គត្រឡប់មកវត្តវិញដោយលីស្បង់មួយបង្វេចធំនៅលើស្មាព្រះពុទ្ធក៏ត្រាស់សួរភិក្ខុអង្គនោះថាតើស្បង់ប៉ុន្មានដែលព្រះអង្គលីនឹងភិក្ខុក៏ឆ្លើយថាបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានស្បង់ទាំងអស់8
ព្រះពុទ្ធត្រាស់សួរថាតើអ្នកគិតថាអ្នកត្រូវការស្បង់ទាំងអស់នឹងឬទេបបិទ្ធព្រះបរមគ្រូខ្ញុំព្រះអង្គមិនចង់បានច្រើនដល់ម្លឹងទេតែអ្នកស្រុកគេប្រកេនហើយខ្ញុំព្រះអង្គត្រូវតែទទួលព្រះពុទ្ធក៏ត្រាស់ថាមនាលភិក្ខុអ្នកគិតមើលមើលតើស្បង់ប៉ុន្មានដែលភិក្ខុមួយអង្គត្រូវការចាំបាច់ភិក្ខុនោះក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនយោងតាមគំនិតរបស់ខ្ញុំព្រះអង្គផ្ទាល់ស្បង់ជាពរត្រឹម3សម្រាប់គ្រប់គ្រាន់ហើយសម្រាប់ដណ្ដប់ឲ្យបានកក់ក្ដៅនៅវេលាយប់នារដូវរងានេះបន្ទាប់មកព្រះពុទ្ធត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចាប់តាំងពីពេលនេះតទៅតថាគតអនុញ្ញាតឲ្យភិក្ខុមួយអង្គមួយអង្គអាចមានត្រឹមតែបាត1និងស្បង់ជាពរ3សម្រាប់ប៉ុណ្ណោះបើមានគេប្រគេនស្បង់ជាពរច្រើនលើសពីនឹងភិក្ខុអាចឆ្លើយប្រកែកបានថ្ងៃមួយពេលដែលព្រះអង្គកំពុងទៅឈរប្រថាប់នៅលើកំពូលភ្នំដ៏ខ្ពស់ព្រះសាស្តាទ្រង់តតមើលទៅកាន់វាលស្រែដែលមានស្រូវទុំក្រហមឆ្អិនឆៅព្រះអង្គត្រាស់នឹងព្រះអានន្ទដែលនៅចិត្តនោះថាមនាលអានន្ទវាលស្រែពណ៌មាសដែលលាតសន្ធឹងជាប់នឹងជើងមេឃនោះល្អមើលអ្វីម្ល៉េះទេគួរតែយើងដេស្បង់ជាពររបស់យើងឲ្យដូចជាក្រឡាខ្វែងខ្វាត់នៃវាលស្រែទាំងនោះទៅណោះព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះយោបល់នេះល្អប្រពៃបំផុតដេស្បង់ជាពរតាមគំរូក្រឡាវាលស្រែគួរឲ្យស្រឡាញ់ណាស់ព្រះអង្គក៏ធ្លាប់មានព្រះពុទ្ធដីកាថាភិក្ខុណាដែលសមាទាននៅធម៌វិន័យដូចជាស្រែមានជីជាតិដែលពូជនៃគុណធម៌និងបុណ្យកុសលបានសាបព្រោះដើម្បីជាប្រយោជន៍ដល់មនុស្សចំនួនឥឡូវនិងមនុស្សចំនួនក្រោយក្រោយទៀតបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងប្រកាសប្រាប់ដល់ភិក្ខុសង្ឃទាំងឡាយឲ្យដេស្បង់ជីពរនៅថ្ងៃក្រោយតាមក្រឡាវាលស្រែនេះនឹងហៅស្បង់ជីពរនោះថាស្រែបនហើយព្រះបរមសាស្តាទ្រង់ញញឹមនិងយល់ព្រមតាមសំណើរបស់ព្រះអានន្ទចប់ជំពូកទី44ជំពូកទី45វត្តពពារាមរបស់នាងវិសាខាឆ្នាំក្រោយមកទៀតព្រះពុទ្ធយាងត្រឡប់ទៅគង់ចាំព្រះវស្សាទី20នៅវត្តចេតពុនរបស់អាណាថបណ្ឌិតសេដ្ឋីវិញពេលនោះព្រះដ៏មានព្រះភិក្ខុទ្រង់គម្រប់ព្រះជន្ម51វស្សាហើយព្រះបាទបសេនតិកោសលសពព្រះហឫទ័យយ៉ាងខ្លាំងកាលទ្រង់បានជ្រាបថាព្រះពុទ្ធត្រឡប់មកគង់ចាំព្រះវស្សានៅវត្តចេតពុននេះវិញព្រះរាជាបាននាំប្រញ្ញត្តវង្សានុវង្សទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុរួមទាំងព្រះមហេសីទី2ព្រះនាងវាសភៈខតយានីនិងរាជបុត្រទាំង2អង្គគឺព្រះអង្គម្ចាស់វិឌូរភៈនិងព្រះនាងកញ្ញាវរជិរៈព្រះមហេសីទី2របស់ព្រះអង្គក៏ជាត្រកូលសាខ្យៈដែរបន្ទាប់ពីព្រះបាទបសេនតិបានប្រែទៅជាឧបាសករបស់ព្រះពុទ្ធជាច្រើនឆ្នាំមកទ្រង់បានបញ្ជូនគណៈប្រតិភូមួយរូបឲ្យទៅចងស្ពានមានមេត្រីជាមួយនឹងរាជធីតានៃសាក្យប្រកូលព្រះបានមហានាមក៏លើករាជធីតាដ៏មានរូបសម្ផស្សព្រះនាងវាសភៈខតយានីថ្វាយដល់ព្រះបានបសេនតិកោសល
ព្រះបាទបសេនតិកោសលមិនដែលខកខាននៅការស្ដាប់ព្រះធម្មទេសនារបស់ព្រះពុទ្ធមួយដងសោះឡើយក្នុងពេលកាន់ព្រះវស្សា3ខែនេះមនុស្សនាំគ្នាមកស្ដាប់ព្រះពុទ្ធសំដែងព្រះធម្មទេសនាបានកើនច្រើនឡើងច្រើនឡើងជាលំដាប់ឧបាសិកាថ្មីម្នាក់ដែលបានជួយឧបត្ថម្ភយ៉ាងសកម្មបំផុតគឺនាងវិសាខានាងវិសាខាបានប្រគេននៅដីព្រៃមួយកន្លែងដ៏ធំនិងដ៏ត្រជាក់នៅពីខាងកើតក្រុងសាវត្ថីដល់ព្រះភិក្ខុសង្ឃដើម្បីធ្វើជាវត្តដោយមានការជួយជ្រោមជ្រែងអំពីសំណាក់មិត្តភក្តិផងនាងវិសាខាបានសាងសាលាសមាធិមួយសាលាទេសមួយនិងកុដិជាច្រើនទៀតដោយមានការប្រគេនយោបល់អំពីព្រះសារីបុត្រអារាមថ្មីនេះត្រូវបានដាក់ឈ្មោះថាឧទ្យានបូពីឬបូពារាមសាឡាទេឋិតនៅចំកណ្ដាលវត្តនោះបានដាក់ឈ្មោះថាវិសាខាសាឡានាងវិសាខាកើតនៅក្រុងភិទ្វីយៈឋិតនៅព្រះរាជាណាចក្រអង្គៈនាងជាបុត្រីរបស់កហបតីម្នាក់ឈ្មោះធនញ្ជ័យសេដ្ឋីនាងមានរូបរាងស្អាតជាបញ្ចកិត្តកល្យាណីមានកម្លាំងស្មើនឹងដំរីសា5ជាអ្នកមានបញ្ញាច្រើនបានសម្រេចសោតាបត្តិផលចាប់តាំងពីអាយុ7ឆ្នាំពេលនាងគម្រប់អាយុ16ឆ្នាំត្រូវបានមាតាបិតារៀបចំឲ្យមានគូស្វាមីឈ្មោះពន្ធវធនៈកុមារដែលត្រូវជាបុត្ររបស់សេដ្ឋីក្នុងក្រុងសាវត្ថីឈ្មោះមិគីរសេដ្ឋីពន្ធវធនៈកុមារជាអតីតសិស្សនិគន្ធនាថបុត្រនិងមិនដែលបានជួបជាមួយនឹងព្រះពុទ្ធទេប៉ុន្តែដោយសារការបូជាដ៏មោះមុតរបស់នាងចំពោះព្រះធម៌នាងវិសាខាបានធ្វើឲ្យត្រកូលស្វាមីដែលមានបិតាសេដ្ឋីជាបិតាក្មេកជាដើមដែលជាអ្នកមច្ឆាទិដ្ឋិត្រឡប់ជាសម្មាទិដ្ឋិវិញនាងវិសាខាមានកូននិងចៅច្រើនណាស់គឺកូនប្រុស10និងកូនស្រី10បណ្ដាកូនប្រុសស្រីទាំងអស់នោះកូនម្នាក់ម្នាក់មានកូនប្រុស10កូនស្រី10តទៅទៀតបណ្ដាចៅប្រុសស្រីទាំងអស់នោះចៅម្នាក់ម្នាក់មានកូនប្រុស10មានកូនស្រី10បន្តទៅទៀតរួមកូនចៅរបស់នាងវិសាខាទាំងអស់ត្រូវជា8420នាក់នាងវិសាខាមានអាយុ120ឆ្នាំហើយក៏នៅតែក្មេងនិងស្អាតស្មើនឹងចៅទួតស្រីអាយុ16ឆ្នាំនាងវិសាខានិងមិត្តភក្តិរបស់នាងឈ្មោះសុបិយៈឧស្សាហ៍ទៅថ្វាយបង្គំព្រះសាស្តានៅក្នុងវត្តពពិរាមព្រមទាំងបានប្រគេននៅស្បង់ជាពរថ្នាំសង្កូវកន្សែងងូតដល់ភិក្ខុនិងភិក្ខុនីផងនាងក៏បានឧបត្ថម្ភដល់ភិក្ខុនីបជាបតីគោតមីផងដែរគឺនាងបានសង់អាគារសម្រាប់ភិក្ខុនីធ្វើធម៌នៅមាត់ទន្លេគង្គីនាងវិសាខាជាអ្នកជួយឧបត្ថម្ភដល់ភិក្ខុនីយ៉ាងខ្លាំងក្លាបំផុតទាំងខាងសម្ភារៈទាំងខាងចិត្តគំនិតជាញឹកញយណាស់ដែលនាងយកសេចក្តីមេត្តាករុណារបស់នាងផ្ទាល់ទៅប្រើសម្រាប់ជួយផ្សះផ្សានៅចំនួនកំពេចកំពុកដែលកើតមានឡើងនៅក្នុងរង្វង់ភិក្ខុនីនាងវិសាខាជាពុទ្ធបថាយិកាបានជួយឧបត្ថម្ភទំនុកបម្រុងភិក្ខុសង្ឃហើយបានបរិច្ចាគគ្រឿងសម្លៀកបំពាក់របស់នាងឈ្មោះមហាលតាដែលមានតម្លៃ27កោដ្ឋកហបណៈដើម្បីនឹងសាងវត្តពពិរាមនេះថ្វាយព្រះពុទ្ធ
ពេលដែលនាងវិសាខាបានសាងវត្តពពារាមរួចស្រេចហើយនាងកើតមានសេចក្តីសប្បាយរីករាយនៅក្នុងចិត្តឥតឧបមានាងបានដើរឧទាននិគថានៅជុំវិញព្រះវិហាររបស់នាងកាលពួកភិក្ខុទាំងឡាយបានឃើញនាងធ្វើដូច្នោះក៏នាំគ្នាទៅក្រាបទូលដល់ព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើននាងវិសាខាដើររាំច្រៀងលេងនៅជុំវិញព្រះវិហារតែម្នាក់ឯងព្រះសាស្តាទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយនាងវិសាខាបានដើរឧទានយ៉ាងនេះពីព្រោះនាងបានឃើញនៅសេចក្តីប្រាថ្នារបស់នាងបានសម្រេចបរិបូរហើយហើយទ្រង់ត្រាស់ជាគាថាយ៉ាងនេះថានាយមាលិកាអ្នកក្រងផ្កាគប្បីនឹងធ្វើកំរងផ្កាឲ្យបានច្រើនអំពីគំនោផ្កាយ៉ាងណាមិញបុគ្គលដែលមានសេចក្តីស្លាប់ជាធម្មតាគប្បីធ្វើកុសលឲ្យបានច្រើនក៏យ៉ាងនោះដែរមានរឿងសំខាន់2យ៉ាងដែលបានសម្រេចឡើងនៅពេលប្រជុំកងធរក្នុងវិសាខាសាលារបស់នាងរឿងទី1គឺការសម្រេចថាឲ្យព្រះអានន្ទធ្វើជាពុទ្ធបថៈជំនិតផ្ទាល់ព្រះពុទ្ធនិងរឿងទី2គឺការសម្រេចថាព្រះពុទ្ធត្រូវតែត្រឡប់ទៅគង់ចាំព្រះវស្សាជារៀងរាល់ឆ្នាំនៅវត្តជេតពន្ធនាក្រុងសាវត្ថីព្រះសារីបុត្របានប្រគិនយោបល់និងសរសើរដល់គុណសម្បត្តិរបស់ព្រះអានន្ទថាមនាលភិក្ខុទាំងឡាយក្នុងចំណោមយើងទាំងអស់គ្នាមានតែព្រះអានន្ទទេដែលព្រះអង្គមានទេពកោសលក្នុងការចងចាំនៅពុទ្ធវចនៈនៅពេលដែលព្រះពុទ្ធទ្រង់សំដែងធម្មទេសនាព្រះអង្គអាចសូត្រនៅពុទ្ធវចនៈសារឡើងវិញដោយឥតមានរំលងមួយពាក្យណាមួយឡើយបើព្រះអានន្ទបានបំរើជាឧបត្ថាកផ្ទាល់ដល់ព្រះសាស្តាព្រះអង្គអាចចាប់នៅព្រះធម៌ដែលព្រះពុទ្ធទូលមានទាំងអស់បានទោះបីជានៅក្នុងពេលដែលសម្ដែងព្រះធម្មទេសនាធំក្តីឬតូចក្តីក្នុងរយៈ20ឆ្នាំកន្លងមកនេះយើងបានបាត់បង់ធម៌ជាច្រើនដែលព្រះសាស្តាបានសម្ដែងរួចហើយព្រះអានន្ទដ៏ចម្រើនក្នុងនាមភិក្ខុទាំងឡាយនិងក្នុងនាមចំនួនមនុស្សក្រោយទៀតខ្ញុំករុណាសូមព្រះអង្គមេត្តាទទួលនៅមុខតំណែងជាឧបត្ថាកផ្ទាល់របស់ព្រះដ៏មានព្រះភិក្ខចាប់តាំងពីថ្ងៃនេះតទៅភិក្ខុទាំងឡាយក៏បានចាញ់មតិគាំទ្រនៅសំណូមពររបស់ព្រះសារីបុត្រព្រះអានន្ទបង្ហាញឲ្យឃើញនូវការស្ទាក់ស្ទើរក្នុងចិត្តរួចហើយព្រះអង្គឆ្លើយតបថាបបិទ្ធព្រះសារីបុត្រខ្ញុំករុណាបានសង្កេតឃើញថាមានបញ្ហាមួយចំនួនខ្ញុំករណាមិនច្បាស់ថាព្រះពុទ្ធសព្រះអរិយ័យទទួលយកខ្ញុំករណាជាឧបត្ថាករបស់ព្រះអង្គទេព្រះសាស្តាមិនដែលយកប្រតិយទុកដាក់ចំពោះសមាជិកនៃសាខ្យត្រកូលប៉ុន្មានទេសូម្បីតែព្រះនាងបច្ចាបតីកោតមីដែលត្រូវជាព្រះមាតុច្ឆាផ្ទាល់ព្រះអង្គក៏ព្រះអង្គតឹងរឹងនិងទុកដាក់ដោយឡែកដែររាហុលក៏មិនដែលសឹងនៅក្នុងកុដិជាមួយឬចែកចង្ហាន់ជាមួយនឹងព្រះអង្គដែរខ្ញុំករុណាខ្លាចក្រែងប្រសិនបើខ្ញុំករុណាទទួលនៅមុខតំណែងជាឧបត្ថាករបស់ព្រះពុទ្ធទៅធ្វើឲ្យអវសោខ្លះអាចចោទប្រកាន់ខ្ញុំករុណាថាជាអ្នកប្រើនីតិរបស់ខ្លួនដើម្បីសម្រេចកិច្ចការអ្វីៗស្រេចតែចិត្តអវសោខ្លះទៀតអាចចោទប្រកាន់ខ្ញុំករុណាថាជាអ្នកនាំយកកំហុសរបស់គេទៅបង្គំទូលចំពោះព្រះពុទ្ធដើម្បីព្រះអង្គធ្វើការកែប្រែដល់រូបគេព្រះអានន្ទសម្លឹងទៅកាន់ព្រះសារីបុត្ររួចហើយក៏មានព្រះពុទ្ធដីកាថា
បបិទ្ធអវសោសារីបុត្រព្រះពុទ្ធទ្រង់ទុកបតីដល់អវសោខ្លាំងណាស់ពីព្រោះអវសោជាអ្នកប៉ិនប្រសប់និងមានប្រាជ្ញាវៃឆ្លាតជាងគេនៅក្នុងបណ្ដាពួកយើងរាល់គ្នាអវសោជាអ្នកជួយបង្កើតឲ្យមានកម្មវិធីសិក្សានិងកណៈនៃឡើងនេះគឺជាធម្មជាតិមួយដែលប្រពុតផ្ញើសេចក្តីទុកចិត្តទាំងស្រុងចំពោះអវសោហើយហើយដូច្នេះបានជាមានអវសោខ្លះនាំគ្នាច្រណែននិន្ទានឹងព្រះអង្គសូម្បីតែប្រពុតបានសន្តានាជាមួយនឹងភិក្ខុសង្ឃជាច្រើនមុននឹងព្រះអង្គសម្រេចកិច្ចការអ្វីមួយក៏ដោយក៏នៅតែមានអវសោខ្លះតវ៉ាថាព្រះសារីបុត្រសម្រាប់កិច្ចការនោះតែមួយអង្គឯងមិនបង្គំទូលសួរព្រះពុទ្ធផងការចោទប្រកាន់ទាំងនោះគួរឲ្យអស់សំណើចណាស់ប៉ុន្តែមកពីការយល់ច្រឡំបែបនេះហើយដែលធ្វើឲ្យខ្ញុំករណាប្រកែកចំពោះឋានៈជាពុទ្ធបុត្រនេះព្រះសារីបុត្រញញឹមហើយក៏មានបន្ទូលថាខ្ញុំករណាឥតមានភ័យខ្លាចចំពោះការច្រណែនអំពីអវសោណាដែលគ្រាន់តែមានការយល់ច្រឡំមួយភ្លែតប៉ុណ្ណោះទេខ្ញុំករណាមានជំនឿថាយើងម្នាក់ម្នាក់ត្រូវហ៊ានធ្វើនៅអ្វីដែលយើងយល់ថាត្រូវការកែប្រែនិងមានប្រយោជន៍ដោយគ្មានគិតអំពីអ្វីដែលគេនិយាយតែដៀលនោះឡើយមនាលអវសោអានន្ទយើងទាំងអស់គ្នាដឹងថាអវសោជាមនុស្សមានការប្រុងប្រយ័ត្ននិងការយកចិត្តទុកដាក់ក្នុងកិច្ចការរបស់ខ្លួនជាទីបំផុតសូមអវសោទទួលយកនៅមុខដំណែងនេះតទៅប្រសិនបើអវសោមិនទទួលទេនោះព្រះធរពិតជាពុំអាចរីចម្រើនទាំងនៅក្នុងចំនួននេះនិងចំនួនក្រោយៗទៀតផងព្រះអានន្ទគង់នៅស្ងៀមដោយមានប្រតិស្ទាក់ស្ទើររួចហើយក៏មានសង្ឃដីកាថាបបិទ្ធព្រះសារីបុត្រខ្ញុំករណាសោកចិត្តទទួលយកដំណែងនេះប៉ុន្តែខ្ញុំករណាសូមធ្វើសំណូមពរព្រះដ៏មានព្រះភិក្ខជាម្ចាស់ដូចតទៅទី1សូមប្រពុតកុំឲ្យស្បង់ជ័យពររបស់ព្រះអង្គមកខ្ញុំករណាទី2សូមប្រពុតកុំឆានចង្ហាន់ចូលជាមួយនឹងខ្ញុំករណាទី3សូមប្រពុតកុំអនុញ្ញាតខ្ញុំករណាឲ្យគង់នៅក្នុងកុដិជាមួយនឹងព្រះអង្គទី4សូមប្រពុតកុំយកខ្ញុំករណាទៅជាមួយនៅពេលដែលឆានតាមផ្ទះក្រហស្ថទី5បើខ្ញុំករណាត្រូវក្រហស្ថនិមន្តឆានសូមកុំបានទៅជាមួយនឹងព្រះពុទ្ធឲ្យសោះទី6សូមព្រះពុទ្ធអនុញ្ញាតឲ្យខ្ញុំករណាមានសិទ្ធិនៅក្នុងការទទួលនិងការប្រកែកចំពោះជួនណាដែលមកសុំធ្វើសាវនាការជាមួយនឹងព្រះអង្គទី7សូមព្រះពុទ្ធអនុញ្ញាតឆ្លើយនៅសំណួរធัวដែលខ្ញុំករណាបានស្ដាប់ហើយប៉ុន្តែពុំសូវយល់ច្បាស់លាស់ទី8សូមព្រះពុទ្ធសម្ដែងសារឡើងវិញនៅព្រះធម្មទេសនាដែលព្រះសង្ឃបានសម្ដែងរួចហើយពេលណាខ្ញុំករណាមិនបានទៅចូលរួមព្រះថេរៈឧបាលិកបានប្រគិនយោបល់ថាលក្ខខណ្ឌទាំងឡាយរបស់ព្រះអានន្ទហាក់ដូចជាសមរម្យច្រើនហើយហើយព្រះសាសនានិងសពព្រះហឫទ័យយល់ព្រមជាពុំខានប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំករណាមិនយល់ស្របនៅក្នុងសំណុំពរទី4សំណុំពរទី4គឺថាសូមព្រះពុទ្ធកុំយកខ្ញុំករណាទៅជាមួយនៅពេលដែលឆានតាមផ្ទះក្រហស្ថប្រសិនបើព្រះអានន្ទមិននិមន្តទៅឆាននៅផ្ទះអ្នកស្រុកជាមួយនឹងព្រះពុទ្ធទេ
តើធ្វើយ៉ាងណាព្រះអង្គនឹងអាចដឹងរឿងរ៉ាវដែលព្រះពុទ្ធបានសម្ដែងទៅកាន់ឧបាសកនិងឧបាសិកាដើម្បីឲ្យយើងទាំងអស់គ្នាបានទទួលប្រយោជន៍នៅបច្ចុប្បន្ននេះនិងទៅអនាគតកាលផងនោះខ្ញុំករុណាសូមជូនយោបល់ផងថាពេលណាក៏ដោយឲ្យតែអ្នកស្រុកនិមន្តព្រះពុទ្ធទៅឆាន់នៅផ្ទះរបស់គេព្រះអង្គអាចយកភិក្ខុមួយអង្គផ្សេងទៀតទៅជាមួយក៏បានដើម្បីបន្ថែមលើព្រះអានន្ទធ្វើរបៀបនេះឥតមានអ្នកណាម្នាក់ហ៊ានចោទប្រកាន់ថាព្រះអានន្ទទទួលការកាន់ជើងអំពីព្រះពុទ្ធជាម្ចាស់ឡើយព្រះអានន្ទក៏ឆ្លើយថាមនាលអវុសាឧបាលីខ្ញុំករុណាមិនដែលគិតថាការប្រគេនយោបល់របស់ព្រះអង្គបែបនេះជាការល្អទេតើធ្វើយ៉ាងម៉េចដែរបើឧបាសកនិងឧបាសិកាគេពេញចិត្តចង់ប្រគេនចង្ហាន់ចំពោះតែភិក្ខុ2អង្គនោះព្រះថេរៈឧបាលីក៏ឆ្លើយសោកសម្ដីថាបើអញ្ចឹងព្រះពុទ្ធនិងព្រះអង្គទាំងពីរព្រះអង្គត្រូវតែសព្វប្រតិឆាន់តិចតិចទៅបានហើយភិក្ខុទាំងឡាយ